បាទសួស្តីបងប្អូនទាំងអស់គ្នាបាទជួបជាមួយខ្ញុំរ៉ាំងសាទៀតហើយបាទយើងមករៀនអំពីការធ្វើតុក្កតាអញ្ចឹងយើងធ្វើតុក្កតា 2D នេះគឺយើងតពីវគ្គ9បាទណាអញ្ចឹង 2D នេះគឺយើងមើលតួអង្គនេះមានសកម្មភាពក៏ប៉ុន្តែយើងមកធ្វើការកែប្រែនៅ motion របស់តួអង្គនេះយើងមើលឃើញថាឥឡូវនេះនៅរដូវឆ្លងបាទយើងឃើញថាតួអង្គមួយនេះគឺមានគាត់មានសកម្មភាពណាហើយយើងអត់ចង់បានកាយវិការបែបនេះទេព្រោះតែគាត់ថាយើងចង់កែប្រែដៃតិចតួចណាដើម្បីយើងថាយើងអាចលើកទៅឆ្វេងលើកទៅស្ដាំបាទឬក៏យើងកែប្រែផ្សេងទៀតអញ្ចឹងរបៀបនៅក្នុងការកែប្រែវាគឺយើងចុចនេះបាទហៅថា 2D motion key ឬក៏ចុច SRK ណាយើងចុចវាបើកទៅយើងមើលឃើញអា 2D នេះគឺយើងអាចធ្វើការសិក្សាដៃណាគឺដោយសារនៅក្នុងនោះវាមាននេះហៅថា arm ឃើញទេគឺយើងដាក់ cursor ទៅយើងឃើញ forearm នេះហៅថា right hand នេះហៅថា right hand arm អញ្ចឹងយើងធ្វើការកែប្រែដៃឆ្វេងហើយនិងដៃស្ដាំណាយើងអាចលើកទម្រង់វាដល់យើងរត់មកបើក motion វាណាយើងបើក motion មកដល់ពេលដែលយើងបើក motion គឺយើងឃើញថានេះបង្ហាញ motion ឲ្យយើងឃើញណាហើយវាមាន transform sprite និង layer គឺក្នុង transform នេះគឺយើងអាចបញ្ជាបានគ្រប់ទាំងអស់តែនៅអ្វីដែលយើងចង់មើលគឺរីហោថាយើងចង់មើលទាំងអស់ណាយើងចង់មើលដែរថាតើវាមានបង្ហាញឲ្យខ្លះដើម្បីយើងធ្វើការកែប្រែដែរហើយនឹង keyframe វា update auto អញ្ចឹងយើងទាញនេះយើងទាញ timeline នេះឡើងណាណាឃើញទេយើងទាញ timeline នេះឡើងយើងសេរីនេះតិចមកបាទមកកូនតិចមកបាទយើងទាញឡើងបែបនេះណាអញ្ចឹងយើងគ្រាន់តែយើងបើកណាយើងคลิกនេះកន្លែង motion វានឹងយើងបើកមកបាទព្រោះយើងត្រូវការកែប្រែតែដៃដូចជា left arm ណា left hand right arm right hand បាទអញ្ចឹងយើងប្រើតែដៃណាជួននេះខ្ញុំហាញគឺដៃឆ្វេងហើយនឹងដៃស្ដាំពីដើមដៃរហូតមកចុងដៃណាមិនយើងធ្វើ motion វានេះអញ្ចឹងយើងឃើញនៅក្នុងនេះយើងបាទយើងចុចបិទវិញបាទពេលនេះយើងឃើញថាអ្នកហ៊ីបយើងអត់យកទេយើងបិទហ៊ីបណាអូខេយើងបិទហ៊ីបយើងយកតែ transform ណាអូខេយើងឃើញថា T តំណាងឲ្យ transform នេះ transform ពីនេះណាពី transform នេះហើយ S តំណាងឲ្យ sprite transform មានន័យថាយើងកម្រើកទៅវិញទៅមកបាទចំណុចពីចំណុច A ទៅចំណុច B ណាយើងវិញទៅវិញទៅមក S គឺតំណាងឲ្យ sprite sprite មានន័យថា top of ដៃគាត់ណា top ដៃគាត់គឺមានចោលដៃគាត់មានកន្ត្រៃមានលាអញ្ចឹងណាគឺអាច switch do ណាហ្នឹងហៅថា sprite អញ្ចឹង sprite ហ្នឹងគឺយើងអត់ចង់បានទេណាអញ្ចឹងយើងបិទវាទេបាទយើងបិទវាណាដោយសារយើងអត់មានការដូរ sprite ដែរយើងដូរតែ transform ទេណាដោយសារនៅក្នុងដៃយើងឃើញថា left hand និង right hand និង left hand នេះវាមាន forearm ណាវាមាន forearm នេះដាក់កដារនេះណាអញ្ចឹងគាត់យើងបង្ហាញវាទេយើងគដែលវាទៅយើងឃើញ forearm វិញយើងបើក forearm វិញមកបាទនេះអូខេ forearm វិញណាអូខេ hand knob បាទយើងចង់បើកយើងបើកទៅណាបើយើងអត់ទេយើងអាចលុបវាបានយើងបិទបានអូខេយើងបិទ hand knob យើងអត់ចង់មើលណាអូខេឥឡូវមាន left arm forearm hand ណា right arm right forearm ហើយនិង right hand អូខេណាវាមានដូចគ្នាអញ្ចឹងយើងមើលអំពីនេះទី1ណាយើងឃើញទី1ដៃដាក់ចុះអញ្ចឹងហើយដល់ពេលដែលយើងរុញទៅដល់ពពោះយើងឃើញថា motion 1ហ្នឹងវាមានកំណត់វាណាដែនកំណត់វាអញ្ចឹងដែនកំណត់ចាប់ពីដើមរហូតមកដល់ចុងនេះត្រឹមនេះណាត្រឹមហ្នឹង
โอเคអញ្ចឹងពីចុងពីខាងក្នុងវានេះគឺយើងសិតគីមួយទៅណាដើម្បីឲ្យយើងដឹងថាដៃគឺនៅកន្លែងហ្នឹងហើយខាងចុងបញ្ចប់ណាបញ្ចុងបញ្ចប់គឺដៃវានៅកន្លែងហ្នឹងដូចគ្នាអូខេអញ្ចឹងយើងចង់ដូររៀបថាពីចំណុចនេះមកដល់ចំណុចហ្នឹងណាពីចំណុចហ្នឹងបានមកដល់ចំណុច frame នេះបាទ frame ហ្នឹងគឺ frame ទី18ណាអញ្ចឹងយើងคลิกលើដៃនេះយើងคลิกអាកន្លែងនេះហៅថា right hand នេះយើងទាញមកបាទយើងទាញមកគឺយើងឃើញថា motion គឺវាសិតអូតូឃើញទេអញ្ចឹងយើងឃើញថា grand transform នេះគឺមានចំណុច1ឃើញទេអត់មានអា grand sprite ដែលយើងគាត់មានឯងគាត់មានដូរនេះគឺមានចំណុច1ពណ៌ក្រហមណាអញ្ចឹងយើងឃើញថាគឺវាសិតអូតូណាអានេះ sprite យើងអត់យកដែរយើងបិទណាគឺវាមានសិតអូតូឲ្យយើងណាអូតូតែម្ដងអញ្ចឹងយើងទាញដៃនឹងមកចំណុចហ្នឹងគឺយើងចង់បានដៃហ្នឹងនៅអញ្ចេះណាហើយកន្លែងកោងអញ្ចេះគឺយើងអាចនេះ reverse angle reverse joint angle នេះយើងចុចទៅបាទហើយយើងសេរីដៃតិចមកវាត្រឹមនេះចុះហ្អណាយើងចង់បានមិនក្បាលនេះយើងចង់បានទម្រង់ទេបាទលើកអញ្ចឹងក៏បានបាទគឺទាំងអស់នេះគឺវា auto ឲ្យយើងណាអញ្ចឹងយើងមើលចំណុចនេះបាទចំណុចនេះគឺបាទពីចំណុចនេះលើកមកគឺយើងបាទយើងអត់ចង់មកខាងក្នុងទេយើងចង់បានខាងក្រៅអូខេណាអញ្ចឹងយើងទាញមកបាទនេះដល់យើងទាញមកក្រៅចាំមកបាទហើយយើងចុច reverse មកបាទអូខេតាមនេះតិចមកបាទលើកឡើងអញ្ចឹងយើងមើលសេរីទៀតណាពីខាងនេះមកបាទយើងរុញមកខាងនេះវិញអូខេ reverse មកបាទតែប៉ុណ្ណឹងហើយយើងមើលពីចំណុចនេះមកឡើងណាដែលនេះឡើងមកដល់នេះគឺខាងលើបាទអូខេអញ្ចឹងចំណុចនេះយើងកែតិចតួចនេះយើងកែវាបន្តិចមកបាទនេះតិចតួចទៅប៉ុណ្ណឹងឯងគឺយើងសេរីវាប៉ុណ្ណឹងបាទឃើញទេបាទសេរីណាបាទកន្លែងនេះវាយើងចុះបន្តិចណាអូខេយើងអាចលើកបន្តិចហើយយើងលើកឡើងបន្តិចមកបាទយើងសេរីតិចៗវាប្រោះយើងមើលណាពីខាងមុខ frame និងខាងក្រោយ frame ចេះហើយពីចំណុចពី frame 1ទៅ frame 1គឺវាចូលតាមពីមិនណាយើងមើលទៅយើងដឹងហ្នឹងបាទអូខេយើងព្រែហើយឥឡូវនេះនៅរត់ឃើញទេបាទអញ្ចឹងពេលដែលយើង play មកដល់ចំណុចនេះបាទទៅទៀតដូចអញ្ចឹងទៅឧទាហរណ៍ពេលនៅនេះណាអញ្ចឹងនិយាយថាដៃនៅនេះយើងឃើញដៃនៅនេះឃើញទេអញ្ចឹងចំណុចហ្នឹងគឺយើងមកដល់ឥឡូវនេះអញ្ចឹងយើងទាញដៃនឹងចំណុចហ្នឹងវិញមកបាទចំណុចនេះយើង reverse ណាដើម្បីឲ្យវានៅចំណុចនឹងដដែលណាតែបើយើង copy យ៉ាងកែយើង copy វាមានប្រសិទ្ធភាពឧទាហរណ៍ថាខ្ញុំ undo ណាខ្ញុំ undo មួយទៀត undo មួយទៀត undo បាទអស់ហើយអញ្ចឹងខ្ញុំចង់ copy នេះ frame នេះខ្ញុំឆ្លៀកឲ្យនេះមួយខ្ញុំ copy មកដដែលមកកន្លែងនេះខ្ញុំ copy control v បាទជាងកាលកន្លែងនេះមកដល់កន្លែងនេះគឺវាដៃនឹងតែមួយឃើញទេជាងកាលវាអត់ working ក៏មានបញ្ហាដែរតែយើងចង់ឲ្យចំណុចពី plus នេះមក plus នេះគឺវាដៃវានៅនឹងឃើញទេអូខេឥឡូវខ្ញុំកែដៃបន្តិចមកឲ្យវាកោងបន្តិចណាក៏ទៅលើចិត្តមុខតិចមកថតកន្លែងខ្ញុំជួយចង់ណាកែទៅលើបន្តិចបាទអញ្ចឹងយើង copy អាហ្នឹងមកផាស់មកដល់កន្លែងនេះណាកន្លែងនេះគឺឲ្យវានៅលើកន្លែងហ្នឹងទៀតបាទជាការវាអត់ working យើងអាចអ្នកយកអានេះចាប់ទាញបានណាទាញឲ្យវាទំនឹងអូខេគាត់ថាយើងមើលថា frame កន្លែងនេះវានឹង frame កន្លែងនេះវាផាប់ហាគ្នាណាអូខេអញ្ចឹងយើងទៅមុខទៀតកន្លែងនេះគឺបាទយើងឲ្យវាមកខាងក្រៅវិញណាកន្លែងនេះទាញមកខាងក្រៅចេះណា
ហើយយើង reverse angle យំមកទីខ្ញុំមើលក្រាលទៀតណាអូខេនៅនឹងហើយអញ្ចឹងខ្ញុំមើលកន្លែងនេះកន្លែងនេះគឺយើងចង់ឲ្យវាធ្លាក់មកខាងនេះវិញណាខាងនេះបាទមកខាងនេះបាទអញ្ចឹងខ្ញុំមើលកន្លែងនេះបាទយើងទាញវាខាងនេះវិញបាទ reverse វាបាទគឺវា auto ណាចំណុចនេះមកចំណុចចុចហូមចុចហូមហើយកដាលអូខេអញ្ចឹងយើងមើលយើងplay ឥឡូវនេះនៅរដូវឆ្លងឆ្នាំនៅថ្ងៃទី1តើឯងចង់ទៅដើរលេងនៅស្រុកស្រែជាមួយអូខេកន្លែងនេះគឺវាមានកដកបន្តិចណាមើលបាទបាទបន្តិចអូខេបញ្ហាទេនេះយើងអាចលើកឡើងបន្តិចណាគឺដៃខាងស្ដាំលើកឡើងបន្តិចណាឯងចង់ទៅដើរលេងនៅស្រុកស្រែជាមួយអូខេឬក៏យើងអាចលុបកន្លែងនេះចោលណាយើងលុបចោលហើយយើងអាចកំណត់វាផ្សេងទៀតមួយកន្លែងនេះហើយចំណុចនេះអូខេអញ្ចឹងយើងទាញទាញវាស្មើណាហើយយើង reverse វា angle អូខេដាក់ផ្សេងទៀតអូខេបានចប់អញ្ចឹងឥឡូវនេះនៅរដូវឆ្លងឆ្នាំនៅថ្ងៃទី1តើឯងចង់ទៅដើរលេងនៅស្រុកស្រែជាមួយខ្ញុំទេអូខេឥឡូវយើងបានហើយណាអញ្ចឹងកន្លែងនេះគឺវាចូល motion មួយទៀតយើង click motion ប៉ះនេះណាយើងចូល motion មួយទៀតនេះ motion មួយទៀតណាអញ្ចឹង motion ទី2យើង play ទៅជាមួយខ្ញុំទេឃើញថាស្រុកស្រែជាមួយខ្ញុំទេចង់ជាប់ជាប់ចកេះរេណាអញ្ចឹងយើងអាច click កន្លែងដើម motion នេះណា click ដើមមួយវាចេះយើង set មកបាទset key 1ណាហើយយើងទាញទៅមុខទៀតហើយកន្លែងចុងនេះគឺយើង set key 1ដែរណាដើម្បីដឹងថាដៃវានឹងក្រងអញ្ចឹងចន្លោះនេះគឺប្រងដល់ key frame 2ហ្នឹងណាគឺយើងអត់បញ្ហាទេអញ្ចឹងកន្លែងនេះលើកមកជ្រាបចុងកេះហើយនេះណាយើង set key 1មកបាទហើយឡើងទៅលើទៀតកន្លែងណាក៏ចកេះគឺកន្លែងនេះបាទហើយនេះបាទកន្លែងហ្នឹងគឺយើង set 1ទៀតណាអញ្ចឹងពីកន្លែងនេះមកកន្លែងចតចកេះនេះណាយើងចង់ខាងមុខវាមួយ frame ឬក៏ពីចំណុចនេះមកគឺយើងលើកកុំឲ្យវាចតចកេះណាយើងអាចទាញឲ្យវាឡើងលើអញ្ចឹងដល់ខណៈយើងលើកដៃវិញណាដូចមុនអញ្ចឹងគឺយើង reverse angle មកបាទហើយលើកចំណឹងណាយើងទាញទៅមុខទៀតអញ្ចឹងទៅដល់កន្លែងនេះតម្លាក់ចុះវិញណាកន្លែងនេះគឺយើងឲ្យលើកនេះយើងកុំ copy មកហើយលើកទៅមុខទៀតណាឯបានវាតម្លាក់ចុះណាជាមួយខ្ញុំទេបាទតម្លាក់ចុះអូខេអញ្ចឹងសកលសកម្មភាពគឺយើងអាចកែប្រែបានទាំងអស់ណាហើយកន្លែងនេះគឺទៅសុខស្រែនោះគឺមានទេសភាពស្អាតស្អាតហើយយើងឲ្យសប្បាយហើយកន្លែងនេះគឺរត់ណាគឺកន្លែងនេះគឺសកម្មភាពមកគឺវាដូរយើងមើល switch តួអង្គកន្លែងនេះណា switch តួអង្គ switch ណា switchតួអង្គថ្មីណាតួអង្គថ្មីគឺយើងសិលៃឲ្យតួអង្គថ្មីដោយសារយើងមានតួអង្គ2យើងមើលនៅក្នុង scene manager នេះឃើញណាយើងបាទយើងវិញមកបន្តិចណាយើងឃើញនេះតួអង្គនៅពេលដែលមុនដំបូងឡើយគឺវាប្រើតួអង្គធាតុទី1ណាវិញមកនេះតួអង្គទី1ហ្នឹងឃើញណាអញ្ចឹងនេះតួអង្គទី2តួអង្គទី2គឺនៅគឺវាពងលាក់ទុកអញ្ចឹងវាពេលដែលវាដើរដល់ទី2ឃើញណាយើង click មកគឺតួអង្គទី2គឺវានឹងរត់ចេញណា
អញ្ចឹងកន្លែង motion នេះគឺកាលណាយើងคลิกហើយគឺវាបាត់គឺយើងបើកវាវិញណាណាគឺយើងបើកវិញយើងបើកតួអង្គទី2ហ្នឹងណាធាតុទី2ហ្នឹងយើងបើកដដែលគឺយើងបើកឲ្យarm hand arm right arm ហើយនឹង right hand ណាអញ្ចឹងយើងអត់យកតែ sprite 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 ហើយនឹង sprite ទេណាគឺយើងយកត្រង់ផងទាំងអស់វាអញ្ចឹងនេះតួអង្គទី2គឺចាប់ដើមពីចំណុចរត់នេះមកចំណុចនេះមកណាមិននេះគឺយើង set key ឲ្យមួយមកបាទហើយទីនេះគឺយើង set key ឲ្យមួយទៅអត់បញ្ហាដូចមុនអញ្ចឹងបាទយើង set key ឲ្យមួយណាឃើញទេ set key ឲ្យមួយ transform ហ្នឹងហើយតោះមកយើងទៅទៀតណាយើងទៅកមុខទៀតយើងចុច R ទៀតណាគឺអស់សំណឹងណាគឺអស់សំណេះមកវារត់ចោលអស់តំណានេះផុតផុតណាយើង set key មួយមកបាទអញ្ចឹងនៅកន្លែងនេះគឺយើងចង់លើកដៃទាំងពីរណាយើងចង់លើកដៃទាំងពីរហ្មងអញ្ចឹងកន្លែងនេះគឺវាចាប់ដើមរត់រត់អញ្ចឹងចាប់ដើមរត់ទៅវិញអញ្ចឹងយើងលើកដៃហ្មងណាលើកដៃមួយទៀតឡើងអូខេយើងលើកដៃនេះដៃឆ្វេងណាយើងលើកដៃឆ្វេងคลิกដៃឆ្វេងមកយើងទាញដល់យើង set key សិនណា set key ហើយបាទដល់ចំណុចនេះនិងចំណុចនេះគឺកន្លែងនេះចាប់ដើមលើកណាបន្តមកទៅមុខទៀតមុខបន្តិចមកគឺលើកយកអញ្ចឹងយើងឲ្យបានយ៉ាងតិចហ្នឹងក៏ frame frame ដែរណាយើងអាចคลิกនេះសញ្ញានេះឲ្យទៅមុខ5 frame 1 2យើងមើលលេខបូកនេះ3 4 5 5 frame អញ្ចឹងទៅគឺវាលើកដៃអូខេយើងលើកដៃទៅណាលើកដៃយេអញ្ចឹងណាលើកដៃយើងទៅដល់បាទចំណុចហ្នឹងហើយមកដល់ចំណុចនេះកន្លែងនេះគឺចិតចិតដល់ណាចិតដល់បាទនេះតម្លាក់ដៃណាកន្លែងនេះឲ្យថាតម្លាក់ដៃកន្លែងនេះណាកន្លែងហ្នឹងតម្លាក់ដៃអញ្ចឹងយើង copy ហ្នឹងមកដល់កន្លែងនេះមើលសេរីឡើងណាបាទឡើងហ្នឹងខាសណាបាទគ្នាអូខេបាទណាយេគ្នាបាទយេនេះគឺយើងអាចឲ្យឡើងលើចុះក្រោមបានណាចុះក្រោមតិចមកបាទឡើងនេះគឺយើងឲ្យឡើងលើទៅណាឡើងនេះគឺយើងឲ្យចុះក្រោមណាគឺយើងធ្វើចឹងបាទណាយេបាទអញ្ចឹងយើងបញ្ចប់ហើយណាយើងអាចតែថាឡើងយើងអាចទាញមកវិញណាយើងទាញមកក្រោមណាគឺវាអាចអាចចុះក្រោមចឹងបាទអត់ចូលវិញណាអញ្ចឹងខ្ញុំបិទអូខេឥឡូវខ្ញុំ play សាដើមឥឡូវនេះនៅរដូវឆ្លងឆ្នាំនៅថ្ងៃទី1តើឯងចង់ទៅដើរលេងនៅស្រុកស្រែជាមួយខ្ញុំទេបាទយើងឃើញដៃនេះកោងចឹងណាយើងអាចសេរីបានទេអូខេឥឡូវយើងយកប៉ុណ្្នឹងចឹងណាហើយយើងអាចមានពេលទៀតយើងអាចសេរីទៀតអូខេឥឡូវយើងមើលឥឡូវនេះនៅរដូវឆ្លងឆ្នាំនៅថ្ងៃទី1តើឯងចង់ទៅដើរលេងនៅស្រុកស្រែជាមួយខ្ញុំទេបាទខ្ញុំទៅដែរដោយសារនៅសុកស្រែនោះគឺមានទេសភាពស្អាតស្អាតហើយគួរឲ្យសប្បាយណាស់យេឃើញទេគឺយើងអាចធ្វើបានអញ្ចឹងអញ្ចឹងសង្ឃឹមថាបងប្អូនរៀនវគ្គនេះគឺអាចសេរីណាស់នៅពេលដែលយើងមាន motion ហើយតែយើងចង់សេរីវាហើយយើងចង់កាយកូនដៃដាក់លើដាក់ក្រោមដាក់ជួយដាក់ស្ដាំយើងសេរីបានទាំងអស់ជើងក៏ដោយណាគឺយើងធ្វើបានអញ្ចឹងសង្ឃឹមថាវគ្គនេះជួយបងប្អូននៅក្នុងការរៀបចំប្រើប្រាស់នៅ motion ហើយនឹងការប្រែ transform វាបាទអញ្ចឹងវគ្គក្រោយទៀតគឺយើងរៀនបន្តបន្តទៀតណាដើម្បីយើងបាទអាចចេះនៅការបង្កើត custom motion ឬក៏ការធ្វើព្រឹងព្រេងនិទានបាទអញ្ចឹងយើងគៀកនឹងចិត្តដល់កន្លែងយើងធ្វើរឿងព្រេងហើយយើងអាច add scene add អីទាំងអស់ណាយើងអាចបង្កើតឬក៏យើងអាចគូដើមឈើគូអីថ្មីខ្លួនឯងណាមុនហ្នឹងគឺយើងរៀនបង្កើតតួអង្គហើយអញ្ចឹងវាក្រោយៗគេនឹងមានអ្វីថ្មីថ្មីឲ្យបងអូនសិក្សាបន្ថែមទៀតអញ្ចឹងសង្ឃឹមថាបងអូនអាចចេះខ្លះណាហើយកុំភ្លេចយកទៅអនុវត្តកាលណាយើងអនុវត្តកាន់តែច្រើនគឺយើងកាន់តែចេះកាន់តែច្រើនបានអ
ញ្ចឹងសង្ឃឹមថាបងប្អូនបាទជួយ subscribe ឲ្យខ្ញុំបាទផងបាទបងប្អូនទាំងអស់បាទហើយ complete subscribe ឲ្យ like ផងណាហើយយើង share គ្នាទៅដើម្បីឲ្យអ្នកក៏អត់ចេះគឺគាត់ចេះបន្តទៀតអញ្ចឹងយើងជួបគ្នាវគ្គក្រោយក្រោយទៀតណាបាទហើយខ្ញុំបានបារាំងហើយបើមានអ្វីនិយាយខុសឆ្គងឬធ្វើអីខុសបាទឬបញ្ហាបច្ចេកទេសណាមួយសូមខន្តីបែបទៅផងបាទអញ្ចឹងខ្ញុំបានបារាំងបាទជម្រាបលាបាទប៉ុណ្ណឹងបាទបាយបាយបាទជួបគ្នាវគ្គក្រោយទៀតណា